អ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទមានលំហាត់ដែលពាក់ព័ន្ធទៅនឹងសមីការ exponential ថ្នាក់ទី11ដើម្បីជួយប្រិយមិត្តទាំងអស់គ្នាអញ្ចឹងបាទតាមប្រធានទាំងអស់គ្នាគឺចូលដល់ខ្សែសមីការខាងក្រោមកគឺ5សក្តិបូក1ដកនឹង5សក្តិដក1ស្មើនឹង24ខគឺ4សក្តិបូកនឹង2សក្តិបូក1ស្មើនឹង80អញ្ចឹងមុននឹងធ្វើការដោះស្រាយលំហាត់ខ្ញុំបាទសូមអនុញ្ញាតដល់គ្នារៀនសាកធ្វើខ្លួនឯងលោមើលបាទធ្វើចេញអត់បាទអាចស្ទប់វីដេអូនេះទៅហើយសាកធ្វើ5នាទីបាទហើយបើសិនជាធ្វើចេញឬក៏ធ្វើមិនចេញអាចទិញតតចម្លើយជាមួយខ្ញុំបាទទាំងអស់គ្នាតើអញ្ចឹងមកខាត់ពេលលេងយូរតាមដានរបៀបនៃការដោះស្រាយចម្លើយជាមួយខ្ញុំបាទទាំងអស់គ្នាដំណោះស្រាយដោះស្រាយសមីការក្រោមកគឺ5សេគុណអេបូក1ដកនឹង5សេគុណអេដក1ស្មើនឹង24អញ្ចឹងរបៀបនៃការដោះស្រាយសមីការ exponential សំខាន់គឺយើងត្រូវបំលែងគោលរបស់វាឲ្យស្មើគ្នារួចយើងដោះស្រាយស្វ័យគុណរបស់វារករឹសនៃសមីការបាទអញ្ចឹងគេបាន5សេគុណអេគុណនឹង5ដកនឹង5សេគុណអេគុណនឹង5សេគុណដក1ស្មើនឹង24អញ្ចឹងយើងអាចទាញ5សេគុណអេនេះជាកតាមកអញ្ចឹងគេបានបាទ5សេគុណអេគុណនឹង5ដកនឹង1លើ5ស្មើនឹង24បន្ទាប់មកគឺយើងចាប់ដើមកណនីកន្សោមនេះមកបាទអញ្ចឹងគេបាន24នៅលើ5គុណនឹង5សេគុណអេស្មើនឹង24បាទអញ្ចឹងយើងបោះ24នេះមកអង្គទី2គឺបានចែក24លើ24គឺសល់1បាទហើយ1នៅលើ5គុណនឹង5សេគុណអេស្មើនឹង1អញ្ចឹងយើងបោះ5នេះមកអង្គទី2ទៅជាបានបាទ5សេគុណអេស្មើនឹង5អញ្ចឹងយើងឃើញថាគោលរបស់វាដូចគ្នាហើយហើយ5នេះគឺស្វ័យគុណ1បាទគេអាចជា5សេគុណ1អញ្ចឹងនាំឲ្យអេស្មើនឹង1បាទអញ្ចឹងអេស្មើ1គឺជារឹសនៃសមីការបាទចូលចូលដំណោះស្រាយនៃលំហាត់អសខគឺ4សេគុណអេបូកនឹង2សេគុណអេបូក1ស្មើនឹង80បាទអញ្ចឹងក៏មិនខុសពីរំងំនៃការអសនាអសខប៉ុន្មានដែរគឺយើងត្រូវបំលែងយ៉ាងណាដើម្បីឲ្យគោលរបស់វាស្មើគ្នាបាទគោលរបស់វាស្មើគ្នាអញ្ចឹង4សេគុណអេបូកនឹង2សេគុណអេបូក1ស្មើនឹង80អញ្ចឹងដំបូងគឺយើងអាចសរសេរទៅជាបាទ2សេគុណ2អ៊ីចបាទបូកនឹង2គុណនឹង2សេគុណអ៊ីចដកនឹង80ស្មើនឹង0ដោយបាទយើងអាចដោះស្រាយវាតាមវិធីសាស្ត្រនៃការតាំងតេស្មើនឹង2សេគុណអ៊ីចបាទលក្ខខណ្ឌគឺតេធំជាង0ដាច់ខាតបាទអញ្ចឹងគណៈយើងតាំងតេស្មើ2សេគុណអ៊ីចគឺយើងអាចសរសេរបានទៅជាបាទតេការ៉េបូកនឹង2តេដកនឹង80ស្មើនឹង0អញ្ចឹងវាខ្លាចទៅជាសមីការដឹកគ្រេទី2មាន1អញ្ញត្តិអញ្ចឹងយើងអាចដោះស្រាយវាតាម data ឬក៏តាមការបំបែកតួបាទបំបែកជាផលគុណតាឬក៏បំបែកតួកដាក៏បានតែអញ្ចឹងដោះស្រាយតាមណាក៏បានសំខាន់ទីនេះទីរកតេដែលជាឬនឹងសមីការដឹកគ្រេទី2នេះមកបាទអ
អញ្ចឹងយើងដោះស្រាយតាមតាព្រីមបាទស្មើនឹងបេព្រីមដូចនឹងអាសេដែលបេព្រីមរបស់យើងគឺបានពីបេចែកជា2ពេលនេះគឺបេរបស់យើងគឺ2អញ្ចឹងចែកជា2ទៅបាន1ទៅមកដកនឹងអាសេអញ្ចឹងអារបស់យើងគឺ1សេរបស់យើងគឺដក80បាទអញ្ចឹង1ដកគុណនឹងដកនេះគឺជាបូក80អញ្ចឹង1បូក80គឺស្មើ81បាទអញ្ចឹងឫសការ៉េនៃតតាពេមគឺស្មើឫសការ៉េនៃ81គឺស្មើនឹង9ជានោមឲ្យតែអងស្មើនឹងដកបេព្រីមដកនឹងឬការ៉េនៃតតាព្រីមលើអាស្មើនឹងដក1ដក8លើ1ស្មើនឹង9ជានោម9គឺតូចជាង0នៃខុសពីលក្ខណ្ឌខាងលើអញ្ចឹងគឺយើងមិនអាចយកទេបាទអញ្ចឹងមួយទៀតគឺតេដឺគឺស្មើនឹងដកបេព្រីមបូកនឹងឬការ៉េនៃដិតឬការ៉េនៃតតាព្រីមនៅលើអាគឺស្មើដក8បូកនឹងសន្ទុះដក1បូកនឹង8លើ1ស្មើនឹង7អញ្ចឹង7គឺធំជាង0ហើយគឺយើងអាចយកបានអញ្ចឹងចំពោះករណីដែលតេស្មើនឹង7គឺគេបានបាទ2សេកុន x ស្មើនឹង7អញ្ចឹងយើងអាចទីរក x បានដោយទៅជាថ្លែងទៅជាលោករីតនេះពេលវិញបាទសន្ទុះលោករីតអញ្ចឹងគេបានបាទដោយបំពាក់លោកគោល2អង្គទាំងសងខាងទៅគេបានបាទលោកគោល2នៃ2សេកុន x ស្មើលោកគោល2នៃ7អញ្ចឹងតាមលក្ខណៈលោករីតស្វ័យគុណ x នេះទៅជាមេគុណហើយលោកគោលអានិអាគឺស្មើ1បាទគឺលោកគោល2នៃ2នឹងគឺស្មើ1អញ្ចឹងនាំឲ្យ x ស្មើនឹងលោកគោល2នៃ7បាទអញ្ចឹងនេះគឺជារឹសនៃសមីការបាទអសខបាទអញ្ចឹងយើងឆ្លើយមកដូចនេះ x ស្មើលោកគោល2នៃ7ជារឹសរបស់សមីការបាទអញ្ចឹងនេះគឺជារបៀបនៃការអាស្រ័យសមីការ exponential ដែលបាទទី1បាទសំទោសតំណាងបាទបាទអញ្ចឹងទី1គឺយើងបំលែងយ៉ាងណាឲ្យគោលរបស់វាដូចគ្នាចំណែកអាសកខគឺដោះស្រាយតាមវិសទីសាសនៃការតាំងតេបាទអញ្ចឹងអរគុណចំពោះការតាមដានទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចជួយ subscribe channel ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបាននៅលំហាត់កណ្ដាលវិជាថ្មីៗពី channel ខ្ញុំបាទសូមអរគុណសូមជម្រាបលា